សំគរុបនឹងជំរាបសួរបងប្អូនពីបាទថ្ងៃនេះសូមនាំអារម្មណ៍បងប្អូនមកទស្សនាជាមួយនឹងប្រភេទថ្មប្លែកប្លែកបន្តទៀតបាទថ្ងៃនេះបង្ហាញកែវជីលិនបងប្អូនសាកម្រិតតាំងឯងហ្នឹងហើយសាកម្រិតតាំងបងប្អូនបាទតូចតូចបាទគាត់ដុសកពូលនេះសិតតែពីធម្មជាតិបងប្អូនណាបាទស្អាតប្រយ៉ាងអញ្ចឹងទៅបាទប៉ែតកបតពីធម្មជាតិដុសមិនសម្រាប់កម្រិតតាំងបាទធម្មពលត្បូងថ្មពីធម្មជាតិសលឹងនេះទេហ្នឹងហើយនេះធំល្អបងប្អូននេះ5គីឡូ5គីឡូជាងមើលទៅកម្ាប់ម៉ាក់សាច់គាត់អានេះបើយើងឈូសច្បងអីទៀតស្អាតហើយបាទកម្រិតតាំងអញ្ចឹងយើងតាំងជាធម្មជាតិទៅគ្រាន់តែដល់ឆ្នៃធ្វើជើងបិឈរទៅយើងដុសវាបន្ថែមបន្តិចទៅភ្លឺហើយបាទភ្លឺស្អាតហើយកម្រិតហ្នឹងអេមបងមើលទៅធំល្មម5គីឡូមកបិឈរបងប្អូនណាបាទឈូសច្បងចោលតិចស្អាតហើយបាទធម្មជាតិនេះគឺតាក់បានតែស្អាតតែបាទអូប្រតាំងបាទប្រតាំងយើងឈប់តិចទៅអឺគាត់មើលទៅសាច់ស្អាតហើយបាទប្រភេទសាច់ស្អាតហើយក៏ប្រតាំងនេះល្មមបាទនេះក៏លបាក់ចូល5គីឡូដែរបាទល្មមបាទធម្មជាតិ Crystal Natural Crystal in Cambodia from កំពង់ធំប្រវីនប៉ុណ្ណឹងឯងបងប្អូនខ្លះខ្លះចាប់ចាស់ទេបាទអញ្ចឹងបង្ហាញខ្លីៗទុកព្រោះហើយសម្រាប់កម្រិតដាក់តាំងទូត្រីបុកគ្រឿងអីបងប្អូនត្រូវការអាចទៅតបបានបាទយើងមានច្រើនជម្រើសដែរតែបាទសាច់នេះស្អាតដែរប្រភេទដូចសាច់គុជអញ្ចឹងបាទខ្នាប់ល្អមែនទែនម្ដុំនេះប្លែកបាទប្លែកមិនដឹងថាយ៉ាងម៉េចទេប៉ុន្តែសាច់គាត់ខ្នាប់ខ្នាប់ហ្មងយើងមើលទៅឃើញខ្នាប់ស្អាតបាទម្ដុំហ្មងបាទប្លែកដុំហើយបាទនេះគុជហើយសបកវាស្រោបដោយគុជអានេះខាងក្រៅយើងហៅសាច់គុជហើយខាងក្នុងគាត់ជាប្រភេទសាច់ត្បូងបាទសាច់ត្បូងបាទនេះបងប្អូនគេមានត្បូងនៅខាងក្នុងបាទត្បូងនៅខាងក្នុងហើយស្រោបដោយគុជបាទហ្នឹងក៏កម្រិតតាំងដែរបាទល្មមបាទគូនេះចំណងដែរបងប្អូនណាមកគូនេះប្លែកសាច់ប្លែកប្លែកបាទពីតែតើឃើញតិចបាទចាំអរគុណបងប្អូនជូនពរសុខភាពល្អសំណាងល្អបាទអរគុណ